មន្ទីរពេទ្យថ្មីជួយដោះស្រាយបិស័យសំណង់និងបរិស្ថានដោយការកែឆ្នៃកាកសំណល់កាហ្វេប្រៃជំនុកស្ដាត់តទួលយកធម្មបុលជាមួយពេទ្យសជ្ជៈពូវកម្លាំងគ្រត់និងគ្រត់អាយក្របកាហ្វេអាចຈັດតុកជាថនធានធម្មជាតិដែលត្រូវបានប្រប្រាក់ចរានជាងគេបំផុតទី2របស់ពិភពលោកបន្ទាប់ពីថនធានទឹកជារៀងរាល់ឆ្នាំកាហ្វេប្រមាណជា10លានតោនត្រូវបានផលិតហើយកាកសំណល់ប្រមាណ6លានតោនត្រូវបានបោះចោលចូលទៅក្នុងបរិស្ថានហើយកាកសំណល់ទាំងនោះ បានចូលរួមយ៉ាងសំខាន់នៅក្នុងការបំលែងបរិយាកាសភពផែនដីតាមរយៈការបញ្ចេញអូស្ម័នមេតាននិងអូស្ម័នផ្ទះកញ្ចក់ផងទោះបីជាយ៉ាងណាក្តីថ្មីថ្មីនេះអ្នកវិទ្យាសាស្ត្របានរកឃើញនៅរបបកំហើញដ៏អស្ចារ្យមួយដែលអាចផ្លាត់ប្ដូរពីការសម្ណល់កាហ្វេអត់ប្រយោជន៍តរតែសោះនោះតែជាវត្ថុធាតុដើមដ៏ចាំបាច់អាចប្រើប្រាស់បានទាំងក្នុងវិស័យសម្ណងនិងជួយកាត់បន្ថយការបំពុលអាកាសចេញពីបរិស្ថានរបស់យើងផងក្រុមអ្នកវិទ្យាសាស្ត្រ មកពីសាកលវិទ្យាល័យអង់គ្លេស RMIT University បានខិតខំរកូតសម្រាប់បានក្នុងការអភិវឌ្ឍថ្មីមួយដែលអាចយកកាក់សំណល់កាហ្វេទៅផលិតបានជាម្សៅមួយយ៉ាងអាចប្រាជ្ញចំនួនខ្សាច់បានដើម្បីយកទៅធ្វើជាបេតុងនិងមានប្រសិទ្ធភាពខ្ពស់ប៉ុលគឺរងមុំជាងបេតុងធម្មតាដល់ទៅ30%ប្រការនេះមិនត្រឹមតែអាចជួយកាត់បន្ថយការបំពុលអាកាសចេញពីកាក់សំណល់កាហ្វេនោះទេវាថែមទាំងជួយកាត់បន្ថយការបំពុលអាកាស ដែលការចិញ្ចឹមពីសកម្មភាពនានាដែលពាក់ព័ន្ធជាមួយនឹងការទៀងយកវត្ថុធាតុដើមនៅក្នុងវិស័យសម្ណងទឹកផងវិធីសាស្ត្រនៃការផលិតជាវត្ថុធាតុដើមចំបាច់ប្រាស្រ័យនៅក្នុងម៉ាស៊ីនដែលមានបច្ច័យកាត់ជាតិខ្ពស់បំផុតពីព្រោះតកកសម្ណល់កាហ្វេត្រូវការចំបាច់ដុតនៅក្នុងសីតុណ្ហភាពដ៏ខ្ពស់ដល់ទៅ350អង្សាឬហើយជាពាក្យបច្ចេកទេស Pyrolysis ដែលអាចបំផ្លាញកសម្ណល់កាហ្វេទៅជាម្សៅខ្មៅដែលសម្បូរទៅដោយសារធាតុកាបូនមួយយ៉ាង ដែលហៅថាបៃអូចាតជាផលិតផលនៃការធ្វើតេស្តបានបង្ហាញថាបៃអូចាតត្រឹមតែ15%នៃបរិមាណខ្សាច់ដែលប្រើសម្រាប់ចាក់បេតុងបំណះឲ្យអាចធ្វើឲ្យគុណភាពរបស់បេតុងមានភាពរឹងមាំជាងបេតុងធម្មតាដល់ទៅ30%បៃអូចាតដែលផលិតចេញពីកម្មសំណល់កាហ្វេនេះត្រូវបានគេមើលឃើញថានឹងក្លាយជាបដិវត្តថ្មីសម្រាប់វិស័យសំណង់របស់ពិភពលោកពីព្រោះថាវាគឺជាប្រភពដែលមាននិរន្តរភាពចេញពីក្របកាហ្វេ ដែលពិភពលោកកំពុងប្រាប្រែងអ្វីដែលគួរអរិទ្ធិរីចំពោះការកែឆ្នៃកាសសម្ណលកាហ្វេបំផុតនៅក្នុងពេលបច្ចុប្បន្ននេះគឺវាអាចត្រូវបានគេយកទៅប្រើប្រាស់ជាមួយនឹងបច្ចេកទេសដ៏ចំបាច់ផ្សេងទៀតដូចជាការផលិតទៅជាជីវៈអន្តរៈ biofuel សម្រាប់ប្រាប្រែងជាមួយនឹងរថយន្តក្រុងហើយក្រុមអ្នកវិទ្យាសាស្ត្រខ្លះទៀតនោះអាចច្នៃវាទៅជាឧបករណ៍ប្រើប្រាស់ផ្សេងផ្សេងរួមទាំងដងវ៉ាន់តាឬអាចផលិតជាឈុតកីឡាចរានប្រភេទថ្មីទៀតផង